តាមដានសាច់រឿងរ៉ាវនៅប្រទេសកម្ពុជាដែលកូនអ្នកធំនៅតែបន្តមានការតែងតាំងឲ្យកាន់ដឹកនាំធំធំនៅប្រទេសកម្ពុជាដែលបង្កើតឲ្យបានជាប្រព័ន្ធប ක් ពួកនយោបាយក្រសាននយោបាយ ពុករលួយមួយក្នុងជួររដ្ឋាភិបាលដែលសឹងតែមិនមានប្រទេសណាធ្លាប់មាននៅលើពិភពលោកនេះក៏ប៉ុន្តែទោះជាយ៉ាងណាលោកថាថៃក៏ឆ្លាតយកប្រទេសកម្ពុជានេះក៏ទៅផុតដូចនឹងប្រទេសមួយចំនួនទៀតនៅក្នុងតំបន់យើងចិត្តចិត្តនៅមានប្រទេសបង់ក្លាដេសជាជាដើមបាទជម្រាបសួរលោកជំនាញបាទនិងសូមជម្រាបសួរប្រិយមិត្តអ្នកស្នាវត្តជុះអេស៊ីសេរីបាទ ប so ាទមកដល់ខែនឹងក៏ធ្វើសក្តិរសីរាការផ្ទាល់ពីមេសា4នឹងកាន់តែហៀងយុបជ្រើងបន្តិចមិនអញ្ចឹងណាពោះម៉ោងវាថែម1ម៉ោងទៀតម៉ោងប្រហែលណាឥឡូវនឹងមេសា4អឺម៉ោង2តំដប់យុបជ្រៀងហើយលោកចំណិនបាត់បាទដូចម៉ោងក្រៅនឹងឯដូចម៉ោងឆ្លាស់កុះដល់តែ4ម៉ោងមិនអញ្ចឹងហើយនៅប្រទេសកម្ពុជាទៅ8យុបទេ ប Bà... you know, Bà... okay. ាទ8:11នាទីហើយនៅ M4 ហ្នឹងវា12 11នាទីហើយដើកពេទ្យចូលថ្ងៃសុកឲ្យមិនចឹងឯងនៅ M4 បាទបាទអូខេយ៉ាងណាក៏ដោះមើលមុខហ្នឹងដូចមិនតន់ងុយងុយអីនៅឡើយទេរីកាសិនហ្នឹងចាប់ទុកទីបាទឥឡូវយើងអឺដឹងជាហៅហ ਾਇ ម ਾਈ គៀនអ្នកណាដែលមិនដឹងទេ ប៉ុន្តែអ្វីដែលខៃរីកានេះអាចមានអ្នកមិនដឹងមិនចឹងឯងមានរឿងអីថ្មីទៀតដែលមានអ្នកមិនដឹងអ្វីដែលយើងដឹងហួសហៅនេះគឺថារដ្ឋភិបាលខ្មៃរបស់លោកហ៊ុនម៉ាណែតនេះគឺសុទ្ធតែជារដ្ឋភិបាលពុករលួយ ពុករលួយនឹងគឺដែលហេតុថាការតែងតាំងកបាលដឹកនាំនៃក្រសួងនីមួយៗនឹងគឺឡើងដោយបព្វពួកនយមបព្វពួកនយមនឹងគឺជាផ្នែកមួយនៃអង្គភាពពុករលួយហើយដូច្នេះរដ្ឋធិបាលរបស់លោកហ៊ុនម៉ាណែតឬមួយរដ្ឋធិបាលរបស់ក្រមគ្រូសាតកូលហ៊ុននេះគឺជារដ្ឋធិបាលពុករលួយមួយដែលគៀនអីលក្ខបាំងទាំងអស់ពុករលួយយ៉ាងចំហជាទីប្រភពតែឥឡូវនេះរៀបការរំលឹកខ្លះៗមើលទៅតាម न्त्री កម្ពូលកម្ពូលណាខ្លះ មកដល់ពេលនេះដែលខ្លួនឯងនឹងបានឡើងហើយបន្ទាប់មកទៀតសំរួលឲ្យគូនចៅរបស់ខ្លួននឹងបានកាន់ទូរិទ្យាធំៗបន្ថែមទៀតបាទសូមអរគុណលោកចំណត់បាទហ្នឹងហើយលោកចំណត់យើងឃើញឲ្យថានៅក្នុងអាណត្តិថ្មីនេះអ្នកបតតវេនឹងយើងឃើញលោកខុនសែនបានរៀបចំទុកដាក់អបអរបតតវេនេះបតតគួយ ប <laughs> <tick más im Bondata> <gum> ាទ <t> អ <Durch tusimats> ឺម न्त्री រដ្ឋាភ <sonos> ិបាលទាំងនោះនឹងគឺថាតាមស្នងតំណែងពិឲ្យបន្តបន្តហើយការតំណែងកម្ពូលកម្ពូលមកជន់ដែរបាទពេលបោះឆ្នោតរួចនឹងការពីរឆ្នាំ2023នឹងគឺលោកហ៊ុនសែនជឹងបានដាក់ទុកដាក់កូនចៅរបស់គាត់ឲ្យការអនុម័តកម្ពូលកម្ពូលរដ្ឋមន្ត្រីផ្សេងផ្សេងក៏ដូចគ្នាដែរប៉ុន្តែឥឡូវនេះឥឡូវនេះយើងក៏សម្គាល់ឃើញថាអាតំណែងកម្ពូលកម្ពូលជួយរដ្ឋមន្ត្រី ជាប្រធានស្ថាប័នអីហ្នឹងគឺអភិបាលខេត្តអីហ្នឹងយកមកតាំងហើយឥឡូវហ្នឹងនៅតំណែងកលាញ់ខ្លាញ់កលាញ់ក្លឹមក្លឹមហ្នឹងក៏ចាប់បណ្ដំកូនចៅអ្នកធំហ្នឹងបន្តតំណែងយកទៀតហើយដូចនេះវាមានន័យថាវាស្ទើរតែគ្មានឱកាសតរិះសោះសម្រាប់កូនគ្រូសាពលរដ្ឋសាមញ្ញបើទោះបីជាពួកគាត់មានសមត្ថភាពទៅរៀនសូត្របញ្ចប់ពីប្រទេសជឿនលឿនមិនក ዳوي ចោះគឺថាมันសឹងតែអត់អត់ឃើញកូនចៅអ្នកពលរដ្ឋសាមញ្ញធម្មតាហ្នឹងទៅកាន់ទុនន िती ទាំងអស់ហ្នឹងទេអញ្ចឹងយើងឃើញតែចុង អឺមកសត្វតបទៀតហ្នឹងកូនចៅរបស់បពកណ្ដំណាយមកសត្វតបទៀតហ្នឹងក៏ចាប់បានក្មែងៗហ្នឹងដែលយើងឃើញតែកន្លងមកទៅរៀនសូត្រនៅក្រៅប្រទេសហ្នឹងដែលទ្រឡប់ទៅវិញគ្មានស្នាដៃទាំងអស់គ្មានធ្លាប់មានប័ត្រពិសោធន៍អីមិនបានជាប់តាមវិទ្យាល័យនៅក្រៅប្រទេសហ្នឹងក៏មិនប្រកាសជារៀនឯងបានត្រឹមត្រូវដែរទៅបង្អួតទៅបង្ហាយទៅអឺអាហឺហាទៅប៉ោឡែដោយជីកូនលោកเดือนសវណ្ណអឺឈ្មោះเดือนស្អីគេเดือน dưn ដល់ដល់ខែសេនីមួយទៀតនឹងអញ្ចឹងនឹងសំបីតលោកមាសសុភារិទ្ធកូនរបស់លោកមាសសុភារិទ្ធហ្នឹងក៏ទៅរៀននៅខាងក្រៅនោះក៏គឺហាបង្ហាញទ្របបង្ហាញទ្របសម្បត្តិហ្នឹងសម្បើមណាស់ដែរបាទបាទជាការប៉ិតឲ្យលោកញ្ញមត់បាទខ្ញុំឃើញថាឥឡូវនេះ ចំណក្រោយនេះគឺលោកមានសុភារិតដែលជាកូនរបស់លោកមានសុភារដែលជាឧត្តមសេនីជាអតីតមេបជាការកងទ័ពជើងគោកហ្នឹងឥឡូវហ្នឹងលោកមានសុភារិតហ្នឹងគឺត្រូវតាំងតាំងជានាយការយាល័យទី2នៃកងយុទ្ធពលខេមរៈភូមិមណ្ឌដែលពាក់ផ្កាយ3លឺស្មាបាទគឺទូនទីធំមួយហើយទូនទីនេះគឺធ្លាប់ជាទូនទីរបស់ពុកគាត់ដែរ អញ្ចឹងគឺថាឡើងជំនុះទៀតទៅហើយក្រៅពីនឹងទេខ្ញុំເຄີຍមានកូនប្រុសរបស់អាកេមេបញ្ជាការរងដែរគឺលោកអិតសរ៉ាត់ដែលជានាយសេនាធិការចម្រុះនៃកងយុទ្ធពលខេមរៈភូមិន្ទហ្នឹងគឺមានកូនប្រុសម្នាក់គឺលោករ៉ាត់ដារ៉ារ័ត្នហ្នឹងក៏ត្រូវបានឡើងតំណែងតន្រ្ត្រស័ក្តិជាម្ដងស្នេយផ្កាយ3ដែរនៅក្នុងជួរកងទ័ពហើយបច្ចុប្បន្ននេះជារដ្ឋលេខាធិការក្រសួងការពាជាតិនឹងមានងារជាអង្គការដែរអឺងាកមកលោកលោកមាសសុភារិទ្ធនេះលោកចំណត់បានឃើញឯងក្នុងទំពួកសែតបေါ်ទេ នឹងបានចុះផ្សាយកាលពីជាង10ឆ្នាំមុនដែលអ្នកសាព័ត៌មានអន្តរជាតិបានចុះផ្សាយអំពីការសិក្សារបស់លោកនៅក្រៅប្រទេសនៅប្រទេសបារាំងនៅអីហ្នឹងគឺថាប្រាជីវភាពលុយលោឆាយហឺហាដោយលោកចមិតរៀបរាប់មិនអញ្ចឹងអឺចំណាយលុយអីហ្នឹងឲ្យមិនជារីនសោតមិនអីណាស់ណាទេតាមអ្នកសាព័ត៌មានហ្នឹងគឺថាគឺតាពីសម្ញាយហ្នឹងទៅនៅក្នុងអត្តប័ត្រសាព័ត៌មានហ្នឹង គេបានរៀបរាប់អំពីគណម न्त्री កម្ពុជាមានទាំងកូនរបស់លោកកាយកម្យ៉ាងដែលបច្ចុប្បន្ននេះគឺជាប្រពន្ធរបស់លោកសុខាគឺអ្នកស្រីកែស៊ុនសុភីដែលសម្ភាររួមគ្នាជាមួយនឹងលោកវាសភារិទ្ធនឹងដោយ ថាពួកគាត់នឹងគឺមួយថ្ងៃមួយថ្ងៃលវលទៅនឹងកបបលវលទៅនឹងឡានទំនើបទំនើបរាប់ម៉ឺនតម្លៃរាប់ម៉ឺនរាប់ហ្សែនហ្នឹងទៅតម្លៃរាប់លានហ្នឹងទៅលវលទៅនឹងរបស់ brand brand អីហ្នឹងទៅសូម្បីតែស្បែកជើងពាក់ហ្នឹងក៏ត្រូវបផលិតចេញពីប្រទេសសិង្ហបុរីនឹងដាក់ឈ្មោះដាក់អម័កសញ្ញាសម្គាល់ខ្លួនឯងដែរឲ្យនាំចូលទៅក្នុងប្រទេសអីហ្នឹងទៅបាទគឺថាគេគេប្រៀបធៀបថាសឹងថាជា Dora model ដែលល្បីនៅប្រទេសបារាំងអីហ្នឹងទៅគេប្រៀបធៀបពួកគាត់កាលជំនាន់នោះវិញហើយការពីជំនាន់នោះដែល កំណំនើផងហើយដែលប្រទេសខ្មែរនៅក្រីក្រយគឺសឹងតែមិនជឿថាខ្មែរយើងដែលងើបផុតពីរបបខ្មែរក្រហមភ្លាមភ្លាមហើយបែរជាក្រុមអ្នកកំណត់ដំណាលទាំងអស់នឹងកូនចៅបច្ចុប្បន្នមករៀននៅក្រៅប្រទេសហើយមានលុយហ៊ឺហាយហើយហើយនៅពេលដែលកិច្ចសភាហ្នឹងកូនចៅពុកនៅទាំងអស់នឹងដោយលោកវាសភារដ្ឋអីហ្នឹងថា ជំនន់អពុកម្ដាយបងគាត់នោះគាត់ថាលុយលុយមែនទែនគាត់ថាឃើញងើបមកឃើញតែលុយអ្នកបម្រើឆ្វេងស្ដាំផ្ទះអីហ្នឹងគាត់ថាធំៗមានឡានមានអីចង់បានអីមានកំភ្លើងមានស្អីស្អីហ្នឹងគឺថាពេញហ្នឹងទៅហើយលុយកាលជំនន់ហ្នឹងអពុកម្ដាយគាត់ប្រជែងពីខ្មាយក្រហមមិនទៅជិះពីស្រែដែរមិនទាន់ដឹងទៅលុយរោបានពីការពុករលួយពីការកាប់បំផ្លាញព្រៃឈើពីការជួញដូរគ្រឿងញៀនពីការបណ្ដិញពលរដ្ឋយកដីធ្លីអញ្ចឹងទៅលុយហ្នឹងបានមកច្រើនពេកលុយខ្មៅលុយកខွតនោះអត់ដើអត់ហ៊ានទរត្រាធនីគេទេជំនន់នោះគាត់ថាគឺ ដ <laughs> ាក់នៅក្រុមក្រេដេតែម្ដងរៀបនៅក្រុមក្រេដេតែម្ដងខ្ញុំក៏បានអានខ្ញុំក៏បានអានអត្ថបទដែលតេកីតសេពីតេតងទៅនឹងមីសុភិរិទ្ធដែលគេហៅថាវិកទ័រមិនយ៉ាងហ្នឹងឯងកាលនៅគេដាក់គូគេវិកទ័រពេលទៅរៀននៅក្រៅប្រទេសហ្នឹងគាត់បានរៀបរាប់ច្រើនណាស់ថាគាត់ចូលចិត្តលេងកំភ្លើងចូលចិត្តបាញ់ចូលចិត្តណាស់ពីព្រោះថាកើតឡើងហ្នឹងវានឹងកំភ្លើងតែម្ដងពីព្រោះអព្ភូតគាត់នឹងជាអ្នកកាន់កំភ្លើងស្រាប់នោះមានតិហានស្រាប់នោះ ហើយចំណែកនាងសុភីនៅវិញនឹងក៏សំបើមណាស់ដែរ អត្តបទនឹងបានរៀបរាប់ច្រើនណាស់អំពីកូនចៅរបស់អ្នកមានទាំងនេះហើយពួកគាត់ប្រាប់ថាតាមអត្តបទដែលគេចុះផ្សាយតាំងពីឆ្នាំ2010នឹងទៅលើពួកគាត់ដែលរៀននៅក្រៅប្រទេសនឹងពួកគាត់នៅបាននិយាយប្រាប់អ្នកកាសែតថាពួកមតាឯងកម្ពុជាគាត់មករៀននឹងតាមពិតទៅចង់រៀនមិនចង់រៀនក៏ដោយពួកមតាឯងកម្ពុជានឹងទៅរៀននៅក្រៅប្រទេសដើម្បីធ្វើអីដើម្បីទៅវិញឲ្យទ្រួតពិនិត្យខ្មែរទៅដល់ទៅវិញគ្រប់គ្រង តាមទិដ្ឋរបបព័ត៌មាន control បាទបាទដូច្នេះអ្វីដែលក្រមពួកអតីតផ្នែកកំហមអីទាំងអស់នេះនឹងគឺត្រៀមខ្លួនកូនចៅខ្លួននឹងតាំងពីម្ដុំតាំងកើតឡើងព្រាមហ្នឹងគឺថារៀបចំយ៉ាងណាមានការខុបខិតគ្នាដើម្បីបង្កើតបណ្ដាញពុករលួយមួយនៅក្នុងរដ្ឋាភិបាលពុកពុករលួយតាំងពីភាសារបស់ ហើយមិញនឹងថាសត្វតបមុនមែនយ៉ាងហ្នឹងឯងសត្វតបមុនសកលមួយនឹងពុករលួយតាំងពីសត្វតបសកលមួយនឹងឥឡូវហ្នឹងក៏រៀបចំឲ្យពុករលួយនឹងដល់សកលនេះទៀតដូច្នេះมันដឹងតើតាអាចដល់សត្វតបទី3បានទេថៃថាសត្វតបទី2អាចសត្វតបទី3អាចធ្លាក់ដល់ចាញ់អញ្ចឹងឯង ក៏កូនចៅរបស់ពួកគាត់មកពូជមកខ្សែរបស់គាត់កូនបកកូនប្រសាក្មួយចតូតមួយចតូតពីរឲ្យតែជាប់សាច់ញាតិគឺតើបីជាមនុស្សហ្នឹងលោកច្បាប់ដឹងឲ្យថាគ្រូសាវាមិនមែនពូជពួកគាត់ហ្នឹងកើតមកវាល្អទាំងអស់ទេវាមានដក់មាននាលមានយ៉ាប់មានចោមស៊ីតខ្លះដែរដូច្នេះហើយប៉ណ្ណេះយ៉ាងណាដល់យើងឃើញពួកគាត់ដាក់ចូលទាំងអស់កូនចៅរបស់ពួកគាត់បញ្ចូលក្នុងសាសនាយ៉ាងណាក៏ដែរសឹកដុំពេជ្រ ពោះពួកគាត់ស្បដុំពេជ្រយើងឃើញនេះដោយក្មួយៗរបស់លោកហ៊ុនសានសោះឲ្យជើងកាងឯដូចលោកហ៊ុនជាធ្លាប់បាញ់បោះធ្លាប់បើកឡានបុកគេស្លាប់ធ្លាប់អីហើយរត់ អត់ទទួលខុសត្រូវຕົកឲ្យគេស្លាប់ដេកលើផ្លូវថ្នល់ហើយអត់យកទៅសង្គ្រោះបន្តទេរហូតដល់បុកគេស្លាប់នឹងបាក់ដៃបាក់ជើងហើយរហូតដល់ហូរឈាមស្លាប់នៅលើដងផ្លូវតែម្ដងដូច្នេះមែនទៅសុទ្ធតែថាតាមពិតក្រុមគ្រួសារតកូលហុននឹងមិនមែនសុទ្ធតែឈ្មោះហុនទាំងអស់ទេណាមានក្មួយលោកហុនសែនខ្លះទៀតនឹងគឺត្រូវជាកូនកូនបកកើតរបស់បូនស្រីគាត់នៅបូនស្រីនាង សិអេកេដែលស្រីតេអប្សរា48ហ្នឹងហ៊ុនសីណាតនឹងសិអេកេនឹមអឺសុភីចន្ទរានឹមសុ ពីនឹងពិស័យអីមួយចំនួនហ្នឹងក៏សុទ្ធតែបែបហ្នឹងដែលសុទ្ធតែបើកលានប៉ុណ្ណឹងបុកគេហើយបើកវាលានចេញមកអ្នកដែលឈរមើលហ្នឹងបើកเตียงក្ពើបាញ់អ្នកឈរមើលទៀតទីប្រភេទគេប្រកាសគិតកតសពនិម្មិតអីចឹងទៅហើយក៏រួយខ្លួនទៅអត់ជាប់គុកឯមួយថ្ងៃទេ អើក្រៅពីនឹងអត់ជាប់គុកហើយឡើងតំណែងប្រពិនណានៃទៀតហើយតំណែងក្នុងទូរនីតិអ្នកអនុវត្តច្បាប់ទៅទៀតក្នុងទូរនីតិជាមិនត្រីក្រសួងមហាផ្ទៃអីប្រពិនណាប្រពិននៃអីយ៉ាងទៅបាទតទៀតព្រោះបាទអសិទ្ធតូរនីតិធំធំអង្គជនបត់អីយ៉ាងមិនថាមែនតេនគឺ ពុកខ្សែឆ្ល ্লাই ពូគាត់នឹងដាក់បញ្ចូលមកការដំណាលធំធំទៅហើយនៅក្នុងបទសម្ភារនឹងឲ្យលោកខ្ញុំបានជ្រាបឲ្យកាលចំណុចនោះកូនចៅពូគាត់មករៀននៅប្រទេសថ្មីថ្មីប្រហែលជាមិនតន់សមហើយហ៊ាននិយាយចេញទៅត្រង់ការហ្នឹងអ្នកកសិកម្មស៊ូទៅគាត់និយាយថាលោកមេខសភារគាត់និយាយទទួលស្គាល់មកគាត់ថានៅប្រទេសខ្មែរពេលលើដល់ក្រំគឺពុករលួយតែម្ដងគាត់សារភាពត្រង់ថាពុករលួយគាត់ហ៊ានគាត់ថាគាត់មិនហ៊ានរិះគន់លោកហ៊ុនតូទេប៉ុន្តែគាត់ គាត់និយាយជាទូទៅគឺថាពុកកលួយស្អីពុកកលួយទៅមានទ្របសម្បត្តិអីចឹងទៅហើយគាត់ថាគាត់សង្កេមថាជំនន់ផុតពីពេលពុកកម្ដៅរបស់ពួកគាត់រត់ត្រែទៅជូននិវត្តទៅពួកគាត់ឡើងកាន់អំណាចនឹងអាចនឹង អឺធ្វើឲ្យប្រទេសហ្នឹងវាមកល្អអីចឹងដែរគាត់គាត់គិតអញ្ចឹងហ្នឹងបាទក៏ប៉ុន្តែអ្នកកសានហ្នឹងគេមើលឃើញថាប្រភពគាត់ឡើងពួកគាត់ឡើងដល់អង្គភាពពុករួយហ្នឹងគាត់ឡើងអំណាចហ្នឹងដោយតាប្រជាខ្សែឪពុកតាប្រជាអង្គភាពពុករួយបាក់ពួកនិយមតែគាត់នឹងបំបត្តិអង្គភាពពុករួយណាស់បានយើងស្ដាប់សំដីរបស់លោកហ៊ុនម៉ាណីមិនចឹងហ្នឹងលោកហ៊ុនម៉ាណីដែលធ្វើការនៅឯក្រសួងចាត់តាំងនោះក្រសួង បានមុខងារសាធារណៈនោះអានឹងតាមពិតនៅរបបគមូនីខ្លាំងណាគណៈចាត់តាំងមជ្ឈមបរបស់គេនោះស្មើនឹងទូរនីតិគណៈបច្ច័តតាំងមជ្ឈមបនោះនៅពេលដែលគាត់ឡើងទូរនីតិជាប្រធានគណៈចាត់តាំងមជ្ឈមបនៅក្រសួងមុខងារសាធារណៈនេះហើយឡើងទូរនីតិជាអបនិយុរដ្ឋមន្ត្រីនេះតាមរយៈឪពុកតាមរយៈបងតាមរយៈបពុតាមរយៈអង្គរលួយហ្នឹងគាត់ហ៊ានឡើងថ្លែងថាឲ្យតែចេះគឺជាប់ ដរិជំនះនេះសិទ្ធិជិសិសកក្រ ாய் សិទតទី2របស់គណៈបពត្តិជនកម្ពុជាតែខ្លួនឡើងទៅនឹងដើម្បីបំបត្តិអង្ភើពុករួយបើចេះគឺជាប់ក៏ប៉ុន្តែខ្លួនឯងហ្នឹងជាប់ដោយមិនមែនដោយសារចេះទេបាទបាទនៅលោកជំទក្នុងក្នុងអត្បននេះអ្នកកសាតក៏ធ្វើសេក្ដីសុណិដ្ឋានដែរថាអ្នកកសាតបរទេសនឹងសុណិដ្ឋានថា ក្រមអ្នកជំនន់ក្រៅនឹងມັນអាចទៅធ្វើឲ្យប្រទេសជាតិនឹងល្អប្រសើរមានការវិវត្តហើយធ្វើឲ្យប្រជាពលរដ្ឋនឹងអឺអឺខ្ល้ายទៅជាប្រទេសដែលមានរុចផុតពីប្រទេសក្រៃក្ររទេពីព្រោះគេមើលឃើញថាពួកគាត់នឹងគេមើលឃើញពីលំនាំដែលគាត់កំពុងរស់នៅនឹងចេះទៅចាយលុយមកឲ្យដែលខំប្រព្រឹត្តអង្គរួយមកឲ្យចំណាយឯពួកគាត់ចេះទៅចាយវាទេអត់បានរិបរឹករៀមសោតអីត្រឹមត្រូវទេដូច្នេះពួកគេមើលឃើញថាការដែលពួកគាត់តែកាន់អំណាចនឹងគឺគ្រាន់តែទៅដើម្បី អឺបតតរត្របសម្បត្តិបតតទៀតពីឪពុកគាត់បតតទៀតទៅពុករួយបតតទៀតតែប្រណាំងទៅបាទអត់មានអាចធ្វើឲ្យមានការកែប្រែទៅរោគចំណុចល្អបសានោះទេអឺក្រៅតែពីលោកមាសសុភារិទ្ធក្រៅពីលោកអឺ អត្តរារដ្ឋជាកូនមេតបនេះជឹងឃើញមានករណីកូនចៅផ្សេងផ្សេងទៀតដែរដូចជាកូនប្រុសរបស់នាយឧត្តមសនីចៅភិរុនគឺលោកចៅភិរិទ្ធហ្នឹងក៏ទៅបានតែងតាំងជាអគ្គនាយកនៃអគ្គនាយកដ្ឋានសัมពារៈបច្ចេកទេសនៃក្រសួងការបរទេសចំនួនឪពុកដែរកន្លែងហ្នឹងគឺកន្លែងឪពុកកាន់អ្គុយមុនហើយដល់ពេលគាត់ទៅកាន់ទូតទីផ្សែងមួយទៅជារដ្ឋលេខាធិការក្រសួងការបរទេសទៅដាក់កូនហ្នឹងមកជំនួសកន្លែងហ្នឹងវិញទៅឲ្យកូនប្រុសរបស់លោកសុកផលលោកសុកផលហ្នឹងពីមុន ហើយតែនិយាយកថានត្តតប្រទេសឥឡូវហ្នឹងកូនគាត់ឈ្មោះសុកវេស្ណាហ្នឹងក៏ឡើងទូននីតិហ្នឹងឲ្យលោកសុកធនហ្នឹងទៅកាន់ទូននីតិជារដ្ឋលេខាធិការអ៊ីចឹងទៅដូច្នេះឡើងបតតបតទៀតអ៊ីចឹងទៅបាទហើយលោកសេងទៀងដែលជាជំនួយការរបស់លោកហ៊ុនសែនជាអ្នកកាន់លុយរបស់លោកហ៊ុនសែនហ្នឹងខ្សែឆ្ល lãi លោកហ៊ុនទៀងច្រើនមែនទែនលោកជាបុតលោកសេងទៀងហ្នឹងច្រើនមែនទែនដូចជាកូនប្រុសរបស់គាត់ម្នាក់ឈ្មោះសេងវណ្ណហ្នឹងបានឡើងជាអភិបាលរោងរិទ្ធនីភ្នំពេញហើយមានកូនស្រីម្នាក់ទៀតអឺ ឈ្មោះសេងបណាត់ត任តាំងជារដ្ឋលេខាធិការនៅក្រសួងហិរញ្ញការហើយលោកសេងទៀងនឹងមានប្អូនប្រុសឈ្មោះសេងរិនក៏ជា ಮಂತ್ರಿ នតិស្តីការហើយជាជា ಮಂತ್ರಿ យោធាជាន់ខ្ពស់មួយដែរហើយកូនរបស់លោកសេងរិនខ្មើខ្មួយរបស់លោកសេងទៀងនឹង ធ្វើការពេញនៅទីស្តីការគណៈរដ្ឋមន្ត្រីខ្មែងៗលហ្អីអញ្ចឹងទៅទូតនទីធំធំហីសតតែប្រធាននយោបាយកថាណីអញ្ចឹងទៅបាទនៅក្នុងទីស្តីការគណៈរដ្ឋមន្ត្រីនឹងហើយមានដោយថ្មីថ្មីនេះយើងឃើញដោយអ្នកខិតកោះកងវិញដូចជាអឺ អានឹងការរំងាយតពូជនៅកូរ៉េខាងជើងដែរនៅខេត្តកោះកុងនឹងអត់មានដំណាំលูกបានទេតបីជំនាន់ហើយអភិបាលខេត្តនឹងតាំងពីជីតាមកពុកឥឡូវមកដល់កូនស្រីគឺអ្នកស្រីមិធុនាពុទ្ធทองឥឡូវនេះគឺតតែងតាំងបងប្រុសរបស់ខ្លួនឯងគឺឈ្មោះមិធុនាសេរីវុទ្ធីនឹងជាអភិបាលក្រុងខេមរៈភូមិមិននៅក្នុងខេត្តកោះកុងនឹងឲ្យឡើងជាអភិបាលខេត្តក្រុងបន្តទៀតហើយអត់មានស្នាដៃអីទេលោកជំទាវតាមពិតទៅដោយសារថាលោកសាយពុទ្ធทองជីតារបស់មិធុនាពុទ្ធทองនឹងមានស្នាដៃមួយជួយប្រខុនសែនគឺរៀបចំលោក សវ័នមានន័យថាឡើងទៅចាប់លោកប៉ាន់សវ័នជាមួយលោកហ៊ុនសែនដើម្បីបញ្ជូនប៉ាន់សវ័នឲ្យទៅជាប់គុកងឹតនៅប្រទេសវៀតណាមហ្នឹងហើយលោកហ៊ុនសែនបានឡើងកាន់អំណាចទៅដូច្នេះលោកហ៊ុនសែនក៏តបស្នងសងគុណឲ្យគ្រូសាសន៍នឹងមួយកាន់ខិតកោះកុងកាប់យ៉ាងណែនចែកអំណាចហ្នឹងទៅបាទរឿងតែប៉ុណ្្នឹងទៅអត់មានស្នាដៃគ្មានអឺអឺអឺថុំថែងអីដើម្បីពរប្រត់នៅទីនោះទេបាទ ត uh, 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 ាម uh, ពិតក្រមគ្រូសាស័យពុទ្ធថងអីនេះឬមួយក៏ក្រមគ្រូសាសាលោកទាបបាទអីនេះមិនមែនមានតែស្ណាតដៃទៅជួយចាក់លោក80វាន់ជាមួយលោកហ៊ុនសែនទេតាមពិតពួកគាត់នឹងគឺក្តោបកដាប់ទឹកដីនឹងមដុំកោះកុងកំពង់សោមនឹងពី និងក افي សម័យដែលលោកឃុនសែនរត់គេចពីកាតាមចាប់សម្លាប់ផ្ទៃក្នុងរបស់សមាសផ្ទៃក្នុងក្រមក្រហមនឹងរត់ទៅវៀតណាមនឹងក៏មានមកក្រុមទៀតមានលោកសៃពុធថងមានអីជាដើមដូចទៀតបាញ់អីជាដើមនឹងក៏តស៊ូជាមួយនឹងពួកកុម្មុយនិស្តថៃនៅមដុំទឹកដីខាងនោះដូច្នេះហើយបានជាមដុំពួកលោកឃុនសែនមដុំពួកលោកសកខេងលោកហេងសំរិនអីនៅមដុំប៉ៃខាងកើត ឯណោះពីព្រោះតែពួកគាត់រត់ទៅពឹងព ò វៀតណាមហើយពួកลูกសាយពូថងពួកลูกទាបានអីទៅពឹងព ò ថៃមានការតស៊ូពីខាងក្រមថៃនោះវិញវាពីរច្រត់នឹងឯងចឹងបានយាយនឹកតែປີនេះពួកក្រមគាត់នឹងនៅតែក្របក្រាប់ទឹកដីដែលពួកគាត់នឹងខ្លប់តស៊ូនៅសម័យកម្ពុជាកហម្នឹងឯង នេះជាប្រវត្តិរបស់ពួកគាត់របស់ហ្នឹងដូច្នេះយើងឃើញថាការពិតហ្នឹងគឺចែកគ្នាយើងឆ្លត់ទៅចែកគ្នាឲ្យថារបបផ្ដាច់ការរបស់ក្រមព្រះសាធគោលហ៊ុននេះមិនមែនផ្ដាច់ការតែឯងដើម្បីអាចកាន់នំណាចបានទេគឺគេចែកគ្នាផ្ដាច់ការចែកទឹកដីគ្នាផ្ដាច់ការឲ្យបើលឿងពីរបស់លោកហុងលឹមវិញអតីតតកំដររៀនខ្មែរនៅអូស្ត្រាលីនៅវិញគឺថាគេចែកគ្នាដើម្បីហត់ឈៀងខ្មែរ គាត់បកកែរកពាក្យបាទហើយត្រូវរបស់គាត់គេគេចែកគ្នាដើម្បីហុតឈាមខ្មែរអូខេមានអេតតទៅទៀតទេអឺចង់ឲ្យថៃព្រៀបធៀបទីពិរោះបាទយើងជឿៗចាស់បាទខ្ញុំខ្ញុំចង់បន្តមកក្រៅតពីការដែលចែកអំណាចឲ្យកាន់ទុនទីធំធំខ្សែសាលាយបពុក្រនិយមនឹងតំណែងធំធំនៅស្រុកខ្មែរមួយទៀតគឺប្រះលុយទិញបាន ដូចនេះយើងឃើញថាតំណែងទាំងនេះវាមិនមែនរឹះអ្នកមានសមត្ថភាពអ្នកដែលមានឆន្ទៈបំរើប្រជាពលរដ្ឋប្រកាសឲ្យពលរដ្ឋជ្រឹះជ្រះទេគឺតំណែងនេះគឺសម្រាប់លក់ ហើយនឹងសម្រាប់កូនចៅអ្នកគូអ្នកកํานំនាចធំធំទេឧទាហរណ៍ដូចយើងជាក់ស្ដែងឃើញហ្នឹងអភិបាលស្រុកល្វីអែមលោកកនសុកកាយថ្មីថ្មីហ្នឹងបានចំណាយលុយ300000ដុល្លារដើម្បីទៅសូកទីពិគ្រោះរបស់ទេវតាឲ្យជួយទៅដើម្បីបានទៅកាន់ជាអភិបាលក្រុងរៃខ្សាត់ទៅហើយរថយន្តអាចចាញ់បោកទៅដូច្នេះហើយនេះមិនមែនជារឿងថ្មីទៀតគឺចំណាយចំណាយថា10លានហ្នឹងមិនចឹងហ៎លីសមេតំណែងខ្លះ10លានបាទបាទបាទលិខិតបុត្រចង់ การจิงยังมียังมีเปแต่ปีนีต้ตีกติเท่อไทย បាទខ្ញុំខ្ញុំចង់ប្រៀបធៀបបន្តិចលោកចំណត់តកតងទៅនឹងស្ថានភាពគ្រូសានិយមបពុនិយមនេះទៅមើលប្រទេសនៅក្នុងតំបន់អាស៊ីជាពិសេសយើងឃើញមានក្រុមមួយចំនួននៅប្រទេសអាស៊ីខាងត្បូងដូចជានៅស្រីលង្កានៅប្រទេសបង់ក្លាដដែរហ្នឹងក៏សិតតែមានលំនាំដឹកនាំដូចគ្នាដែរហើយប្រទេសទាំងអស់នេះគឺជាប្រទេសក្រីក្រហើយដែលការដឹកនាំបែបផ្ដាច់ការហើយនៅពុករលួយដូចគ្នាហើយយើងឃើញថ្មីថ្មីនេះគឺដូចជានៅប្រទេសបង់ ប <Sess> ាទទីបំផុតទៅគឺអំណាចទូនីតិនៅក្នុង អបប្រទេសជាទាំងមូលនៅក្នុងស្ថាប័នរដ្ឋហ្នឹងគឺថាຕົកសម្រាប់តែកូនចៅអ្នកដឹកនាំទេរហូតដល់ធ្វើឲ្យនិសិទ្ធិអឺក្រីក្រដែលពូកាត់ខំប្រឹងរៀនសូត្រហ្នឹងក៏អត់មានឱកាសទេយុវជនក៏បាត់បង់ឱកាសទៅគាត់នាំគ្នាតវ៉ាទៅរហូតដល់បដិញ្ញត្តិរដ្ឋមន្ត្រីចេញនៅប្រទេសស្រីលង្កាដូចគ្នាដែរគឺដូរគ្នាធ្វើប្រធានាធិបតីបដិបិយបងធ្វើប្រធានាធិបតីបដិបិយប្អូនធ្វើនាយរដ្ឋមន្ត្រីដូរគ្នាចុះឡើងហើយមួយខ្សែស្រឡាយគេគេមើលឃើញថាមាន40នាក់ដែលនាយរដ្ឋមន្ត្រីដែលពូជអម្បូររបស់អឺ마ហ ින් ឌី마ហ ින් ហ្នឹងឯងស្អីក៏ អស្ីក៏ដល់ទីបញ្ចាត់ដែរដោយថៃបានលើកឡើងចឹងហើយទីបញ្ផិតក៏មាននៅតែដល់ទីបញ្ចាត់ដែរនៅរបៀបដឹកនាំតពូជរបៀបដឹកនាំបែបប្រពៃណីយមនេះក៏ទីបញ្ផិតក៏នៅតែដល់ទីបញ្ចាត់របស់វាដែរហើយគណៈវិធិរបស់យើងក៏ចាប់ត្រឹមនេះដែរដល់មកថ្ងៃថ្ខៃសូមអរគុណថៃហើយសូមជម្រាបលាត្រឹមនេះបាទបាទអរគុណបាទ